គ្រោះថ្នាក់ខ្លាំងណាស់ទំលាប់ទាំង3នៅពេលយប់បំផ្លាញសុខភាពនិងប៉ះពាល់ដល់អាយុជីវិតជាខ្លាំងទំលាប់ទាំង3ខាងក្រោមនេះមិនល្អសម្រាប់ស្បែកនិងប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរលើសពីនេះវាបំផ្លាញអាយុជីវិតរបស់អ្នកខ្លាំងជាងចូលគេងយប់ជ្រៅទៅទៀតផងទី1មើលឧបករណ៍អេឡិចត្រូនិកមុនពេលចូលគេងជាមួយនឹងការអភិវឌ្ឍនៃវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាឧបករណ៍អេឡិចត្រូនិកឥឡូវនេះសម្បូរខ្លាំងណាស់ដូចជាទូរទស្សន៍កុំព្យូទ័រទូរស័ព្ទដៃថេប្លេតជាដើមដែលពពួកទាំងនេះមានមុខងារជាច្រើនធ្វើឲ្យអ្នកប្រើប្រាស់ចូលចិត្តគណៈពេលដែលគេលេងហ្គេមមើលវីដេអូសូម្បីតែអានព័ត៌មានក៏ប្រើប្រាស់គ្រឿងឧបករណ៍អេឡិចត្រូនិកទាំងអស់នេះផងដែរបន្ទាប់ពីនឿយហត់នៃការងារពេញមួយថ្ងៃមនុស្សភាគច្រើនមានពេលសម្រាកនៅពេលល្ងាចមុនពេលចូលគេងដូច្នេះការប្រាប់ពួកគេឲ្យដាក់ឧបករណ៍ទាំងនេះចោលហើយចូលគេងឲ្យលឿនគឺជារឿងពិបាកធ្វើខ្លាំងណាស់ប៉ុន្តែត្រូវចាំថាការប្រឈមទៅនឹងផលិតផលអេឡិចត្រូនិកមុនពេលចូលគេងរយៈពេលយូរនឹងធ្វើឲ្យស្បែករបស់អ្នកកាន់តែយ៉ាប់យ៉ឺនភ្នែករបស់អ្នកនឹងថយចុះឆ្អឹងខ្នងរបស់អ្នកនឹងរងផលប៉ះពាល់គុណភាពនៃការគេងរបស់អ្នកក៏នឹងអន់ខ្សោយផងដែរដែលនាំឲ្យប៉ះពាល់ដល់រាងកាយរបស់អ្នកយ៉ាងខ្លាំងបើចង់ប្រើឧបករណ៍អេឡិចត្រូនិកនៅពេលល្ងាចគួរតែកាត់បន្ថយពេលវេលាមើលកុំមើលយូរពេកនាំឲ្យប៉ះពាល់ដល់សុខភាពទី2មិនលុបលាងគ្រឿងសម្អាងជាប្រចាំថ្ងៃការផាត់មុខគឺជាទម្លាប់ខ្វះមិនបានរបស់មនុស្សស្រីភាគច្រើនបំផុតព្រោះគ្រប់គ្នាចូលចិត្តភាពស្អាតមនុស្សស្រីភាគច្រើនបានចំណាយពេលវេលាជាក់លាក់មួយនៅពេលព្រឹកព្រលឹមដើម្បីតុបតែងខ្លួនឲ្យស្រស់ស្អាតមុនពេលចេញទៅខាងក្រៅប៉ុន្តែបន្ទាប់ពីនឿយហត់ពេញមួយថ្ងៃពួកគេក៏ត្រឡប់មកផ្ទះវិញពួកគេក៏ខ្ជិលលុបលាងគ្រឿងសម្អាងឬលុបលាងការតុបតែងមុខនោះចោលខ្លាំងណាស់ការទុកឲ្យស្រទាប់គ្រឿងសម្អាងនៅលើស្បែករយៈពេលជាច្រើនម៉ោងគឺមានគ្រោះថ្នាក់ដល់សុខភាពស្បែកជាពិសេសប្រសិនបើទុកចោលពេញមួយយប់នៅពេលដែលអ្នកគេងទៀតនោះការខូចខាតនឹងកាន់តែកើនឡើងយោងទៅតាមគ្រូពេទ្យជំនាញខាងសារស្បែកបានបញ្ជាក់ថាការចូលគេងដោយមិនលុបលាងគ្រឿងសម្អាងអាចបណ្ដាលឲ្យរន្ធញើសរបស់អ្នកមានការស្ទះដោយសារតែសារធាតុនៅក្នុងផលិតផលគ្រឿងសម្អាងទាំងនោះដែលធ្វើឲ្យខូចស្បែកមុខរបស់អ្នកនៅពេលដែលរន្ធញើសត្រូវបានស្ទះស្បែករបស់អ្នកនឹងប្រែទៅជាដុនដាបឬកាន់តែអាក្រក់ទៅអាក្រក់ទៅមិនត្រឹមតែប៉ុណ្ណោះកោសិកានៅលើស្បែកក៏ប៉ះពាល់ផងដែរនៅពេលដែលយើងចូលគេងដោយមិនបានលុបលាងនៅគ្រឿងសម្អាងដែលយើងបានតុបតែងពីពេលព្រឹកមកនោះស្រទាប់នៃគ្រឿងសម្អាងតែងតែងាយនឹងកខ្វក់និងធ្វើឲ្យរ៉ាឌីកាល់សេរីបំផ្លាញកោសិកាស្បែកបំផ្លាញខូឡាជែនហើយទីបំផុតធ្វើឲ្យស្បែកនឹងឆាប់ចាស់ថែមទៀតផងទី3ញ៉ាំអាហារពេលយប់អាហារសម្រន់ពេលយប់នៅពេលដែលយើងញ៉ាំអាហារពេលយប់ក្រពះរបស់អ្នកត្រូវធ្វើការបន្ទាប់ពីការញ៉ាំនៅពេលយប់នោះតែម្ដងដែលអ្នកចូលគេងនៅពេលនោះនេះប៉ះពាល់ទៅដល់សុខភាពក្រពះនិងពោះវៀនអាហារពេលយប់ដែលធ្វើឲ្យអ្នកមានអារម្មណ៍ល្អច្រើនតែមានកាឡូរីខ្ពស់ការទទួលទានអាហារឆ្អែតពេកនឹងនាំឲ្យអ្នកមានជំងឺជាបន្តបន្ទាប់ដូចជាការឡើងទម្ងន់ការឡើងជាតិស្ករនៅក្នុងឈាមការកើនឡើងជាតិខ្លាញ់ភាពធាត់និងបញ្ហាសុខភាពផ្សេងៗថែមទៀតផងបាទបងប្អូននេះគឺជាព័ត៌មានដែលទាក់ទងទៅនឹងសុខភាពដែលមានការគ្រោះថ្នាក់យ៉ាងខ្លាំងនៅទំលាប់ទាំង3ដែលបំផ្លាញសុខភាពរបស់អ្នកនិងប៉ះពាល់ដល់អាយុជីវិតរបស់អ្នកយ៉ាងខ្លាំងជាងការចូលគេងយប់ជ្រៅទៅទៀតផងអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងបានដឹងថាទំលាប់ទាំង3នោះគឺជាអ្វីខ្លះហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនជួយ Share វីដេអូនេះទៅដល់បងប្អូនដទៃទៀតឲ្យបានដឹងថាតើទំលាប់ទាំង3នេះប៉ះពាល់យ៉ាងណានោះខណៈពេលនេះ admin ក៏សូមអរគុណនិងសូមជម្រាបលា